ញុំម្ដងទៀតនេះគឺជា vlog ទី4របស់ញុំហើយអ្នកនរអគ្នាប្រហែលជាបានឃើញការពីវីដេអូមុនញុំបានទៅថតរូបនៅលើស្ពានហ្នឹងហើយហើយឥឡូវយើងបានបញ្ចប់ការថតរូបឥឡូវសូមនាំអារម្មណ៍អ្នកនរអគ្នាហ្នឹងហើយទៅទស្សនានៅរមណីយដ្ឋានទឹកឈូវិញម្ដងតើទេសភាពយ៉ាងណាដែរបាទសូមអ្នកនរអគ្នាបាទគឺទឹកពិតជាស្អាតមែនបាទហ្នឹងហើយឥឡូវយើងនឹងធ្វើការចូលទៅនោះលេងកំសាន្តបងប្អូនទឹកទឹកគឺប្រទេសជាមិនទាន់ហើយប្រទេសស្វាយខ្ញុំតើជាមួយអពុករបស់ខ្ញុំហើយនឹងអូនរបស់ខ្ញុំស្អាតហើយយើងអាចហែលបច្រាស់ទឹកបណ្ដោយទឹកគឺបានយ៉ាងសប្បាយរីករាយបាទនេះគឺជាបងអូនប្រុសរបស់ខ្ញុំនេះគឺជាខ្ញុំអ្នកទាំងអស់គ្នាទឹកឈូនោះអត់សូវមានអីច្រើនទេប៉ុន្តែស្អាតណាស់បាទឥឡូវយើងដល់ពេលបាយហើយយើងទៅចាំអាហារទាំងអស់គ្នា Let's go បាទឥឡូវគឺ assistant ខ្ញុំកំពុងតែរៀបចំបាទមឹកឆាមរខ្ចីហើយក៏អបអៀបៀបផងតាមអត់ទេតាមទៅគួរឆ្ងាញ់មែនតើតាមមកធំធំល្អណាបាទនេះគឺជាបង្គាបាទខ្ញុំទៅជឿនយកទៅហើយជាមួយនឹងសមមជូរមកនេះអាហារគេសមរម្យមែនតើយូនឹងអរគុណច្រើនអ្នកទាំងអស់គ្នាវីដេអូនេះផ្អែកជាខ្លីព្រោះខ្ញុំអត់សូវបានថតព្រោះខ្ញុំមកឡាយតាលេងទឹកច្រើនពេកអរគុណច្រើន Thank you.